នេះជាកម្មវិធីទូរទស្សន៍តាមប្រព័ន្ធអ៊ីនធឺណិតរបស់វិទ្យុអាស៊ីសេរីសួស្តីលោកនាងកញ្ញាជាទីមេត្រីមេតិការព័ត៌មានសម្រាប់ថ្ងៃសុក្រទី5ខែមេសារួមមានលោកសំរងស៊ីទៀមទាពញ្ញាពេលការបោះឆ្នោតនៅថ្ងៃទី28ខែកក្កដាជនជាតិចាម200នាក់ជួយរំដោះអ្នកនេសាទ12នាក់និងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទយុនសមៀនសូមជូនព័ត៌មានពិស្ដាលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិកាលពីថ្ងៃសុក្រទៀមទាឲ្យរដ្ឋាភិបាលកម្ពុជាពន្យាពេលការបោះឆ្នោតសកលនៅខែកក្កដាឆ្នាំ2013ខាងមុខដោយសារតែរបាយការណ៍អង្គការសង្គមស៊ីវិលដែលឃ្លាំមើលការបោះឆ្នោតរកឃើញថាបញ្ជីចុះឈ្មោះបោះឆ្នោតរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមានភាពមិនប្រក្រតីសេចក្តីថ្លែងការណ៍លោកសំរងស៊ីសរសេរថាកម្ពុជាមិនអាចបោះឆ្នោតនៅថ្ងៃទី28ខែកក្កដាឆ្នាំ2013បានឡើយដោយសារតែគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតត្រូវការពេលវេលាបន្ថែមទៀតដើម្បីកែតម្រូវបញ្ជីបោះឆ្នោតលោកសំរងស៊ីលើកយករបាយការណ៍អង្គការ Confrel ថាអ្នកបោះឆ្នោតប្រមាណជាង1លាន2សែននាក់មិនបានចុះឈ្មោះបោះឆ្នោតប៉ុន្តែគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបែរជាចុះឈ្មោះខ្មោចប្រមាណ3សែននាក់ទៅវិញជាងនេះទៅទៀតវិទ្យាស្ថានប្រជាធិបតេយ្យរបស់សហរដ្ឋអាមេរិក NDI ក៏រកឃើញថាគុណភាពបញ្ជីឈ្មោះបោះឆ្នោតរៀបចំដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានថយចុះចាប់តាំងពីឆ្នាំ2008ហើយគ្មានស្តង់ដារអន្តរជាតិលោកសំរងស៊ីបន្ថែមទៀតថាប្រសិនបើរដ្ឋាភិបាលបន្តរៀបចំការបោះឆ្នោតនៅខែកក្កដាឆ្នាំ2013ទៀតសហគមន៍អន្តរជាតិមិនត្រូវទទួលស្គាល់លទ្ធផលបោះឆ្នោតឡើយលោកថាពលរដ្ឋកម្ពុជាត្រូវតែមានសិទ្ធិទទួលបានការបោះឆ្នោតប្រកបដោយអត្តន័យដោយការពន្យាការបោះឆ្នោតទៅថ្ងៃក្រោយអគ្គលេខាធិការគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកទេពនីថាបដិសេធសំណើលោកសំរងស៊ីលោកអាហាងថាបញ្ជីចុះឈ្មោះបោះឆ្នោតរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមានលក្ខណៈសុក្រិតលោកបន្តទៀតថារដ្ឋាភិបាលនឹងធ្វើការបោះឆ្នោតនៅថ្ងៃទី28ខែកក្កដាដោយគ្មានការផ្លាស់ប្ដូរជនជាតិចាមរាប់រយនាក់នៅខេត្តកំពង់ឆ្នាំងបានលើកគ្នាមកជួយរំដោះអ្នកនេសាទជនជាតិចាមចំនួន12នាក់ដែលត្រូវបានកងកម្លាំងរាជអាវុធហត្ថចាប់ខ្លួនពីបទប្រើឧបករណ៍នេសាទខុសច្បាប់ប៉ុន្តែប្រជានេសាទចាមទាំងនោះបដិសេធថាពួកគាត់ពុំបានប្រើឧបករណ៍ខុសច្បាប់ដោយការចោទប្រកាន់នោះទេគឺថាម្បាច់មុនផែនហ្នឹងគាត់បើកាត់ឡោឲ្យរោហ្នឹងគាត់គ្នាមករោតាមគេតាមឯងមកមិនដឹងថាមករោហ្នឹងច្បាប់នេសាទហ្នឹងយ៉ាងម៉េចឲ្យយកមកអត់មានដឹងទេយើងក៏លេងមកមួយគេមកឯងទៅដល់ពេលអឹមចុះធ្វើអន្តរាគមចាប់ទូកវៀតណាមនៅក្នុងឡោក៏ដល់ពេលវាទៅចាប់ទូកវៀតណាមនោះទូកវៀតណាម4ទូកនោះរត់អស់2ទូកមិនដឹងសល់2អញ្ចឹងបើសល់2អត់មានអីប្រគ្រប់4ទូកចាប់ពួកគាត់នេះ2ទូកហេតុការណ៍នេះកើតឡើងកាលពីប្រលប់ថ្ងៃទី3ខែមេសាបន្ទាប់ពីកងរាជអាវុធហត្ថចាប់បានអ្នកនេសាទជនជាតិចាមចំនួន12នាក់ដែលកំពុងធ្វើការនេសាទដោយប្រើឧបករណ៍មងបង្ក្រាបពលរដ្ឋអះអាងថាឧបករណ៍នេសាទមងបង្ក្រាបមិនមែនខុសច្បាប់ទេស្លាដំបងខេត្តស្វាយរៀងនឹងបើកសវនាការជំរះក្តីលើសំណុំរឿងអតីតអភិបាលក្រុងបាវិតលោកឈូកបណ្ឌិតនៅថ្ងៃទី8ខែមេសាសវនាការនេះធ្វើឡើងក្រោយពេលស្លាឧត្តរបានបង្វិលសំណុំរឿងទៅស្លាដំបងខេត្តស្វាយរៀងវិញលោកឈូកបណ្ឌិតត្រូវបានស្លាឧត្តរចោទប្រកាន់ពីបទបង្ករបួសស្នាមដោយអចេតនាក្នុងហេតុការណ៍បាញ់ប្រហារកម្មកររោងចក្រកាត់ដេរឲ្យរងរបួសចំនួន3នាក់មន្ត្រីអង្គការសង្គមស៊ីវិលបានសម្ដែងការសោកស្ដាយដែលស្លាឧត្តរចោទប្រកាន់លោកឈូកបណ្ឌិតពីបាត់បង្ករបួសស្នាមដោយអចេតនាមន្ត្រីអះអាងថាលោកឈូកមណិតពិតជាមានចេតនាបាញ់ប្រហារកម្មករក្រោយពីមានបាតុកម្មមន្ត្រីសិទ្ធិមនុស្សអង្គការសហប្រជាជាតិនិងអង្គការសង្គមស៊ីវិលអន្តរជាតិមួយចំនួនស្នើសុំគណៈមេធាវីកម្ពុជាអនុញ្ញាតឲ្យមេធាវីកម្ពុជាអាចសម្ដែងមតិតាមប្រព័ន្ធឃោសនាមានវត្ថុកាសែតទូរទស្សន៍ឲ្យបានទូលំទូលាយសំណើនេះធ្វើឡើងក្នុងឱកាសដែលគណៈមេធាវីកម្ពុជានិងការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាបានសហការគ្នាផ្សព្វផ្សាយក្រមសីលធម៌របស់មេធាវីដើម្បីពង្រឹងវិជ្ជាជីវៈនិងបំពេញតួនាទីឲ្យបានត្រឹមត្រូវនៅក្នុងសង្គមនិងបម្រើយុត្តិធម៌ចំពោះប្រជាពលរដ្ឋគណៈមេធាវីកម្ពុជាធ្លាប់បានព្រមានឲ្យវិទ្យុកាសែតទូរទស្សន៍សុំការអនុញ្ញាតពីគណៈមេធាវីកម្ពុជាមុនការសម្ភាសមេធាវីលោកនាងកញ្ញាទើបបានទស្សនាព័ត៌មានរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សម្រាប់កម្មវិធីផ្សាយប្រចាំថ្ងៃសូមអញ្ជើញចូលកាន់គេហទំព័រ www.rfa.org/ ខ្មែរខ្ញុំបាទយុនសមៀនសូមអរគុណនិងសូមជម្រាបលា